45ปุ่มถอยปุ่มบอนทองปรอยอยู่องแบนชนำสามรักปอนยังกำดอซ้ำซัดទាំងភពត្រៃហេតុនងឥឡូវនេះយើងខ្ញុំនេះសាតក្រៃបបត្រត្លៃសូមនិមន្តប្រទេសនាអនុគ្រោះពួកបរិស័ទដែលជាប់ខាត់ដោយមកទីនោះហងសូមអនុមោទនាស្ដាប់ពធទេសនាសូមអនុមោទនាយកបុណ្យ